ចឹងចាំមើលបងជួយស្រង់ផងស្រង់ហើយខ្ញុំសុំបញ្ជីហ្នឹងផ្ញើមកឲ្យខ្ញុំអឺរៀងរាល់ថ្ងៃបានន័យថាចាប់ពីស្អែកទៅបងដោយសារការងារនេះការងារបន្ទាន់បងហើយថ្ងៃប្រជុំ Zoom ថ្ងៃទី5ហ្នឹងដោយសារយើងរងចាំអឺលិខិតផ្លូវការរបស់ក្រសួងមហាផ្ទៃអញ្ចឹងណានៅលើលិខិតផ្លូវការរបស់ក្រសួងមហាផ្ទៃបានចេញមកអញ្ចឹងយើងអនុវត្តតាមអ្វីដែលការយើងប្រជុំ Zoom ជាមួយនឹងកាល័យកោនយោបាយហ្នឹងហើយចាំមើលបងជួយស្រង់ផងហើយបើមានចម្ងល់អីចាំបងសួរសួរសួរមកទៀតណាបងអរគុណបងហើយចាប់ពីស្អែកទៅខ្ញុំសុំបញ្ជីវត្តមានហ្នឹងគឺផ្ញើមកឲ្យខ្ញុំមានសញ្ញាត្រឹមត្រូវសញ្ញាតាមត្រឹមប៉ុណ្ណឹងបានត្រឹមត្រឹមបងបាននាយករដ្ឋបាលបានហើយសញ្ញាឲ្យបញ្ជូនមកខ្ញុំយ៉ាងយូរត្រឹមម៉ោង3រសៀលបញ្ជូនមកខ្ញុំណាដើម្បីខ្ញុំមានពេលបូកសរុបបញ្ជូនទៅការិយាល័យកោនយោបាយនៃក្រសួងមហាផ្ទៃវិញបាទសូមអរគុណបងជួយចាត់ចែងការងារបន្ទាន់ផងបងចាប់ពីស្អែកទៅហ្មងអរគុណបង។